ជម្រាបសួរបងប្អូនបងប្អូនបងប្អូនណាបងប្អូនតែនេះលក់ជាងមួយឆ្នាំហើយណាបងប្អូនក៏ប៉ុន្តែគ្មានអ្នកណាទិញទេដោយសារអីមិនដឹងដោយសារអីទេដោយសារតែមិនដឹងដោយសារអីហើយបងខ្ញុំមិនដឹងថាដោយសារអីដែរតែនេះគឺថាលក់ក្នុងតម្លៃធូរថ្លៃតែគ្មានអ្នកទិញមិនមែនតែអន់ទេណាបងប្អូនទៅមើលសិនទៅតែមានទាំងពីប្លង់រឹងសំណង់ក៏គួរសមដែរតែនេះគឺថាបងប្អូនទិញទៅដឹងតែចំណាញ់ហ្មងក៏ប៉ុន្តែមិនមានអ្នកទិញមិនដឹងថាម៉េចខ្ញុំទិញមកលក់វិញខាតដើមក៏ប៉ុន្តែគ្មានអ្នកទិញមិនដឹងថាហេតុអីដែលគ្មានអ្នកទិញខ្ញុំលក់ផ្ទះតែមួយគ្មានអ្នកទិញបុរីគេលក់ផ្ទះរាប់រយខ្នងគេទិញតិចៗមិនដឹងអាម៉េចវាអញ្ចឹងខ្ញុំឆ្ងល់ខ្លួនឯងដែរដល់ពេលអញ្ចឹងទៅហើយដល់ពេលអញ្ចឹងគឺថាវាមិនដឹងវាអាម៉េចបានជាអញ្ចឹងដោយសារតែសេដ្ឋកិច្ចឬក៏ដោយសារវាអាម៉េចបានវាអញ្ចឹងខ្ញុំលក់ជាងមួយឆ្នាំជិត2ឆ្នាំហើយបងប្អូនក៏ប៉ុន្តែគ្មានអ្នកណាគេទិញទេគេថាអញ្ចេះគេតេសួរគេឆាតសួរគេថាទីតាំងនៅណាខ្ញុំឆ្លើយថានៅខាងផ្សារប៉ាត់ដឹងគេថាអូនៅឆ្ងាយពេកចុះបងប្អូនគិតមើលបើនៅម្ពឹងស្មានគេលក់តម្លៃប៉ុណ្ណឹងហ៎ផ្ទះមានទំហំ811ទំហំដី1020នៅម្ពឹងឯណាតម្លៃផ្ទះគេលក់ប៉ុណ្ណឹងបងប្អូនទីតាំងកាន់តែល្អតម្លៃកាន់តែថ្លៃទៅតាមនឹងដែរចង់បានទីតាំងល្អហើយតម្លៃថោកឯណាមានលក់តម្លៃនឹងធូរថ្លៃខ្លាំងមែនតើណាបងប្អូនអើយណែបងប្អូនខ្ញុំប្រាប់ណាកាលខ្ញុំទៅរកទិញផ្ទះខ្ញុំប្រាប់ទៅខ្ញុំដើររកផ្ទះណាដែលម្ចាស់ផ្ទះកូនលុយអញ្ចឹងដើររកចង់មួយឆ្នាំខ្ញុំចាំមើលតើម្ចាស់ផ្ទះណាគេលក់ទិញពីបរិយហើយគេលក់តវិញឲ្យបានធូរថ្លៃអញ្ចឹងវាអត់មានខ្ញុំស្វែងរកហើយស្វែងរកទៀតស្វែងរកហើយស្វែងរកទៀតឲ្យវាបានចំណេញអញ្ចឹងស្រាប់តែអត់មានខ្ញុំក៏បង្ខំចិត្តទិញពីបរិយមកទិញពីបរិយមកបងប្អូនអើយវេទនាណាស់បងប្អូនរងចាំប្លង់ចិត្ត12ឆ្នាំតម្រាំធ្លាក់ប្លង់ហើយអាចធ្លាក់ប្លង់នឹងទៀតអូយវេទនាលើសដើមគេកងគាយើងរកលុយរកកាក់អញ្ចឹងចុះចំណាយអស់ប្រហែលជា $7,000 ទៀតដើម្បីបានប្លង់មកឥឡូវបានទាំងប្លង់ហើយផ្ទះក៏ហើយ 100% សង់ហើយ 100% បងប្អូនដឹងតែកាន់សោចូលនៅនឹងបងប្អូននៅខ្លាចអីទៀតប្រគល់លុយប្រគល់ប្លង់ភ្លាមភ្លាមអត់មានរងចាំដូចខ្ញុំទិញពីបរិយទេវេទនាចង់ងាប់ខ្ញុំទិញមករងចាំប្លង់តម្រាំធ្លាក់ប្លង់ហើយបងប្អូនមានប្របាក់ស្អីគ្រាន់តែទិញពីខ្ញុំទៅផ្ទេតែឈ្មោះពីខ្ញុំទៅគឺអូខេតែម្ដងស្រួលមហាសែនស្រួលហឹងអីមិនទិញទៀតហើយខ្ញុំលក់ខាតដើមទៀតណាខ្ញុំលក់ខាតដើមធានា 100% បើបងប្អូនមិនជឿខ្ញុំយកលិខិតស្អីផ្សេងៗដែលខ្ញុំកងត្រាអីជាមួយក្រុមហ៊ុនទាំងអស់ហ្នឹងគឺយកមកបង្ហាញបងប្អូនថាខ្ញុំទិញតម្លៃពីក្រុមហ៊ុនមកប៉ុន្មានខ្ញុំអត់កុហកបងប្អូនទេហើយខ្ញុំលក់ខាតដើមរងចាំ2-3ឆ្នាំហើយលក់ខាតដើមទៀតបងប្អូនសាកគិតមើលតើរកឯណាបាន